សួស្តីកូនសិស្សទាំងអស់គ្នានិងជនរួមភាសាអញ្ចឹងមេរៀនភាសាខ្មែររបស់យើងថ្ងៃនេះយើងរៀនដល់មេរៀនទី30បាទអញ្ចឹងកូនអាចឃើញហើយទិដ្ឋភាពនៅក្នុងមេរៀនទី30តើចំណងជើងរបស់យើងកូនអានអានបានអត់កូនអានអានចេញអត់ចំណងជើងរបស់យើងមេរៀនទី30និយាយអំពីអវ័យអានណាកូនណាអានថាម៉េចកូនអានមើលបាទទឹកជំនន់នៅភូមិខ្ញុំលោកណាទឹកជំនន់នៅភូមិខ្ញុំអញ្ចឹងបកស្រាយអំពីបាតុភូតទឹកជំនន់អញ្ចឹងលោកគ្រូសូមនិយាយអំពីពាក្យទឹកជំនន់បន្តិចអញ្ចឹងណៅនឹងណៅណូនបតក1នុននៅក្នុងពួកអើបន្តក់ស្មើដូចសអុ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 យើងគាត់ណាម្ដងទៀតពួកអើកណាប្រកបបញ្ចូលគ្នាហើយមានបន្តក់នៅពីលើជាងប្រកបខាងចុងតែបើទៅវាអត់ត្រូវមានស្រាក់អីនៅខាងចុងនោះទេអានឹងស្រាក់ខ្លីគាត់ណាអញ្ចឹងវាជាទូទៅវាត្រូវស្មើសអុទេប៉ុន្តែលក្ខណៈភាសាខ្មែរយើងទៅជាដាក់បន្តក់នៅជួយអ្នកប្រកបខាងចុងទៅវិញបាទអញ្ចឹងលោកគ្រូគាត់បង្ហាញថាបន្តក់នឹងគឺស្មើសអុអញ្ចឹងជើងកុំឲ្យប្រវត្តិគិតជាងគិតថាចេនៅអុនុនៅនុនអញ្ចឹងពួកអើបន្តក់ស្មើនឹងស្រាក់អុបើសិនជាពួកអស្មើនឹងស្រាក់អកកកកអន្តមួយកាន់អញ្ចឹងឬក៏កអកណើកាន់ឥនេះនៅនៅនៅបន្តក់មួយនុនឬក៏នៅអុនុនៅនុនអញ្ចឹងមានន័យស្មើសអុណាជាពួកអើចឹងទឹកជំនន់នៅភូមិខ្ញុំចឹងមុននឹងយើងចូលយើងបាទយើងសង្កេតយើងមើលរូបនោះណាតើរូបនឹងបង្ហាញពីអ្វីខ្លះគុំមើលរូបនឹងមានប្រមាណទិដ្ឋភាពបាទទិដ្ឋភាពធំជាងគេគឺខាងលើគឺអីគុនគឺទឹកជំនន់ទឹកច្រើននោះគុនណាលហលហាយលហលហេវលិចវាស្រាយលិចភូមិលិចផ្ទះលិចខ្ទមនោះគុនណាបាទបានឃើញហ៎ហើយខាងក្រោមមានប្រមាណទិដ្ឋភាពបាទមានរូបភាពចំនួន2គឺអីនេះរូបដូចនៅក្នុងទីក្រុងនៅប្រជុំជនណាកូនណាបាទតាមផ្លូវលិចម៉ូតូលិចផ្លូវអស់ហើយហើយរូបខាងនេះគឺមនុស្សម្នាច្រើននាំគ្នាមកកកុញនៅណាកូននៅក្នុងទីវត្តអារាមហេតុអីពីព្រោះទីនេះវាទួលឬខ្ពស់ជាទូទៅវត្តអារាមគឺធ្វើខ្ពស់ខ្ពស់អត់អីអត់លេចលេចទឹកអញ្ចឹងយើងអាចគិតឃើញថាពួកគាត់មកទីនេះដើម្បីទទួលជុំជំនួយណាកូនណាជំនួយពីព្រោះកាលណាលេចលងទៅយ៉ាងម៉េចកូនលេចលងទៅគឺវាខូចខាតទ្រព្យរបស់មិនចឹងកូនជាពិសេសម្ហូបអាហារដែតអស់ហើយអញ្ចឹងហើយកន្លែងនៅក៏នៅអកើដែរអញ្ចឹងក៏ត្រូវរកកន្លែងទីទួលសុវត្ថិភាពសិនជាមួយទឹកវាស្រោរាប់ថ្ងៃរាប់ខែរាប់នឹងរាប់ថ្ងៃរាប់ទៅទៅឬក៏ដល់ខែមកទៅវាស្រោទើបអាចទៅនៅទីលំនៅវិញបានអញ្ចឹងត្រូវការសពណាសពបរោះជនឬក៏សពបរោះជនបាទអញ្ចឹងលោកគ្រូបញ្យោតកតងនឹងរូបប៉ុណ្្នឹងនឹងគាត់ណាបាទអញ្ចឹងតបងគេគេប្រាប់គាត់ថាម៉េចការស្ដាប់ចូលស្ដាប់អត្ថបទរឿងរួចឆ្លើយនឹងសំសំនឹងគាត់ណាអញ្ចឹងនៅក្នុងមេរៀនស្ដាប់គាត់ណាមេរៀនស្ដាប់គឺទី1គេចង់ឲ្យកូនមានទម្លាប់យកចិត្តទុកដាក់គាត់ណាស្ដាប់រឿងនិទានឬក៏ស្ដាប់អត្ថាថាបត់គាត់ណាចង់ឲ្យកូនយកចិត្តទុកដាក់ជាងគេបរៀនកូនត្រង់ហ្នឹងហើយនៅពេលកូនយកចិត្តទុកដាក់ហើយកូនដឹងល
ឬក៏កូនយល់មែនតែនកូនអាចចេះអីចេះនិយាយឡើងវិញចេះនិទានឡើងវិញណាកូនណាបាទអញ្ចឹងកុំភ្លេចប្រឹងប្រែងរៀនអញ្ចឹងនៅក្នុងភូមិស្រុកកូនបាទនៅក្នុងភូមិស្រុកកូនដែលជួបគ្រោះទឹកចំនួនដែរទេដែរកូនបាទអញ្ចឹងកូនសិស្សនៅទីនេះជួបទឹកចំនួនម្ដងមកកាដែរតែមិនច្រើនម៉ាណេវាធំជាគង់អីហ្នឹងណាវាក៏លើជាគង់បន្តិចនៅខាងស្រុកពញាក្រែកតែបើនៅខាងខេត្តផ្សេងផ្សេងអាចទឹកចំនួនខ្លាំងបាទវាមានបញ្ហាណាកូនកណាទឹកចំនួនខ្លាំងតែខាងយើងគឺទឹកចំនួនដែរនៅក្នុងសាលារៀនទឹកធំជាគង់ខានទីមួយថ្ងៃពីរថ្ងៃអញ្ចឹងទៅអញ្ចឹងកូនត្រូវដឹងពីហៅថាហានិភ័យនៃទឹកចំនួនយើងទៅត្រៀមមកហើយកូនណាយើងជួបមួយឆ្នាំហើយឆ្នាំក្រោយយើងចេះប្រយ័ត្នអញ្ចឹងកូនត្រៀមមួយខ្លះត្រៀមទុកទំនប់ឬក៏ត្រៀមទីតួត្រៀមសម្ភារៈនៅពេលខែវស្សាមកដល់យើងត្រៀមឲ្យកូនណាបាទអរគុណអញ្ចឹងយើងនឹងស្ដាប់លោកគ្រូកូនណាទាំងអស់គ្នាស្ដាប់លោកគ្រូនឹងអានណាអត្ថបទនឹងឲ្យកូនស្ដាប់អញ្ចឹងកូនយកចិត្តដាក់ដើម្បីអាចដឹងហើយឆ្លើយនៅសំណួរលោកគ្រូដែលសួរនៅពេលបន្ទាប់អញ្ចឹងលោកគ្រូសូមអានអញ្ចឹងលោកគ្រូអានមួយមួយណាមេរៀនទី30ទឹកជំនន់នៅភូមិខ្ញុំកាលពីខែមុនមានភ្លៀងធំធ្លាក់ជាប់គ្នាច្រើនឥតស្រាកស្រានពេលណាកូនបាទខែមុនភូមិមួយចំនួនត្រូវលិចលង់ស្ទើរតែទាំងអស់បាទភូមិមួយចំនួនហ្នឹងណាចំនួននៅតាមផ្លូវកម្ពស់ទឹកបានឡើងដល់1ម៉ែត្រអូទឹកឡើងដល់1ម៉ែត្រកូនណាចង់ធំចង្កេះគូហើយគូក្មេងលេចបានហើយកូនប្រយ័ត្នណាអ្នកភូមិខ្ញុំបាននាំគ្នាជញ្ជូនកូនចៅសត្វពាហនៈគោក្របីនិងជ្រូកមាន់ទាព្រមទាំងសម្ភារៈឧបករណ៍ប្រើប្រាស់សំខាន់សំខាន់ទៅកាន់ទីតួសុវត្ថិភាពទឹកចំនួនឆ្នាំនេះបានបង្កគ្រោះមហន្តរាយជាច្រើនធ្វើឲ្យប៉ះពាល់បាត់បង់អាយុជីវិតមនុស្សសត្វខូចខាតទ្រព្យសម្បត្តិផ្ទះសម្បែងសាលារៀនមណ្ឌលសុខភាពស្រូវដំណាំនិងស្ពានផ្លូវយ៉ាងធ្ងន់ធ្ងរកូនឃើញទេហ្នឹងគឺជាគ្រោះគឺជាការខូចខាតដែលបណ្ដាលមកពីទឹកជំនន់ទឹកជំនន់បាននាំមកជាមួយនៅកាកសំណល់និងលាមកគ្រប់ប្រភេទដែលជាហេតុបណ្ដាលឲ្យមានជំងឺរាកដល់អ្នកដែលខ្វះអាហារម៉ៃអញ្ចឹងវាកណាត់ជំនន់វាថាវាកាក់សំណល់ស្អុយរលួយពីលូពីអីអញ្ចឹងវាដែតមកអញ្ចឹងបើយើងខ្វះអនាម័យមិនបានសម្អាតដៃសម្អាតខ្លួនប្រាណអញ្ចឹងកើតជំងឺហើយគ្រោះមហន្តរាយនេះយើងឃើញមានក្រុមសង្គ្រោះបាទអញ្ចឹងក្រុមសង្គ្រោះគាត់ណាបានរុករកអ្នករងរងគ្រោះយើងឃើញហើយនៅតាមទូទស្សន៍គឺមានតាំងពីទូឧបវបាទជួនកាលមានដល់ឧទ្ធម្ភិកចៈយើងហៅកប៉ាល់ហោះប៉ុន្តែយើងអត់សូវអត់សូវសម្បូរកប៉ាល់ហោះចុះជួយទេបើដឹងសូវគេគេមានក្រុមសង្គ្រោះគេភ្នាក់ងារគេគាត់ណាបាទគេទំនើបគេយកចម្រើនយើងនៅប្រឹងប្រែងគាត់ណាតើប្រឹងប្រែងដល់ណាហើយគាត់រុករកអ្នករងគ្រោះបាទគណៈកម្មកៈគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយកាកបាទក្រហមកម្ពុជាអង្គការមនុស្សធម៌ជាតិអន្តរជាតិនិងសប្បុរសជនជាច្រើនទៀតបានចុះជួយឧបត្ថម្ភស្បៀងអាហារថ្នាំពេទ្យនិងសម្ភារៈប្រើប្រាស់ចាំបាច់នានាដើម្បីសម្រួលទុក្ខលំបាកនៃជនរងគ្រោះ
នឹងបានណែនាំប្រជាជននៅពេលមានទឹកចំនួនឲ្យញ៉ាំទឹកឆ្អិនជាជានិច្ចពីវិបាកដែរកូនបើយើងធ្វើបានក៏កត់ជាបាទយើងអាចជិះផុតពីជំងឺរាករូសអីផ្សេងៗកូនណាទឹកឆ្អិនអញ្ចឹងពេលខ្លះគេឧបត្ថម្ភទឹកសុទ្ធទឹកអីយើងទៅព្រោះគ្រោះទឹកចំនួនគឺបញ្ហាជាងគេទឹកនឹងឯងកូនឲ្យញ៉ាំទឹកឆ្អិនជានិច្ចដើម្បីត្រៀមបង្ការជាមុនពេលមានគ្រោះទឹកចំនួនយើងត្រូវត្រៀមសម្ភារៈបរិក្ខារសង្គ្រោះនិងបរិក្ខារសង្គ្រោះទីទួលសុវត្ថិភាពសាងសង់ផ្ទះសាលារៀនឲ្យខ្ពស់ផុតពីទឹកចឹងតំបន់ណាដែលមានអាសាទឹកចំនួនគេធ្វើផ្ទះខ្ពស់ខ្ពស់ឬក៏សាលារៀនខ្ពស់ខ្ពស់ហ្នឹងកូនសាងសង់ផ្ទះសាលារៀនឲ្យខ្ពស់ផុតពីទឹកព្រមទាំងសាងសង់ទំនប់ជាដើមចឹងគេសាងសង់ទំនប់ទៅអីកូនស្គាល់ទំនប់ហ៎បាទទំនប់នោះមានន័យថាវាទប់ទឹកបាទទប់ទឹកគុំឲ្យវាឆាប់រីករាយដាចូលទៅក្នុងភូមិស្រុកអញ្ចឹងណាបាទហើយគេបើកស្បើស្មើទៅវិញអញ្ចឹងវាទប់កាលណាភ្លៀងជួងកាគេខាងយើងភ្លៀងតិចល្មមតែគេហូរពីខាងលើពីខេត្តលើពីប្រទេសគេមកអញ្ចឹងបុកខ្លាំងមករំពេចមកយកលិចលិចខេត្តលិចភូមិស្រុកអស់អញ្ចឹងយើងត្រូវមានទំនប់ជីកស្រះទុកហើយទឹកដែលសល់ពីខែវស្សាហ្នឹងស្រះតំពាំងហ្នឹងនឹងជួយគ្រប់គងនៅខែប្រាំងហ្នឹងណាអញ្ចឹងចំណេញទប់ទឹកមិនឲ្យបុកខ្លាំងផងហើយអាចរក្សាទឹកទុកសម្រាប់ខែប្រាំងប្រើប្រាស់ផងណាគាត់ណាហ្នឹងគឺការជីកតំពាំងស្រះអីទុកគាត់ណាឲ្យវាឲ្យវាចូលទឹកទៅវាអត់សូវហូរមកវិញទេបើយើងលុបបឹងលុបស្រះលុបតំពាំងអស់យើងចង់ធ្វើយឺខ្វាយដីនៅគាត់ណាប៉ុន្តែបើយើងលុបចឹងយើងអត់រកវិធីត្រូវទឹកចំនួននឹងកាត់ញឹកញាប់ណាជាពិសេសប្រព័ន្ធលូប្រព័ន្ធបន្លាយប្រហូរអញ្ចឹងលោកគ្រូនាំកូនរៀនបន្តទៀតចឹងបន្ទាប់ពីអានកូនស្ដាប់ហើយតើកូនយល់បាទកូនដឹងយល់តកតងនឹងអត្ថបទយើងបានប៉ុណ្ណាអញ្ចឹងចាំឆ្លើយជាមួយលោកគ្រូតាមកហាត់អានជាមួយលោកគ្រូគាត់ណាអានឲ្យដឹងសិនហើយគិតឲ្យយល់និងហាត់ឆ្លើយជាមួយគ្រូគ្រូបញ្យោបកស្រាយបន្តបន្តតើកូនអានជាមួយគ្នាសំនួរ1តើនៅក្នុងភូមិគេបាទភូមិគេគាត់ណាមានរឿងអ្វីកើតឡើងបាទមានរឿងអ្វីកើតឡើងកូនតើគោលប្រយោគមួយមួយឆ្លើយមួយមួយកូនណាអញ្ចឹងយើងឆ្លើយថានៅក្នុងភូមិគេមានរឿងអីមានគ្រោះទឹកជំនន់យ៉ាងម៉េចកូនបាទកើតឡើងកូនណាមានគ្រោះទឹកជំនន់កើតឡើងតើអានជាមួយលោកគ្រូ2តើអ្នកភូមិបានធ្វើអ្វីខ្លះពេលមានភ្លៀងធំអញ្ចឹងអ្នកភូមិបានធ្វើអ្វីខ្លះពេលមានភ្លៀងធំកូនអញ្ចឹងកូនឆ្លើយថាមកអ្នកពីខ្សែពេលមុនបាទពេលមានភ្លៀងធំអ្នកភូមិបាននាំគ្នាយីមិនកូនជញ្ជូនបាទជញ្ជូនគ្នាគ្នាសម្ភារៈសំខាន់សំខាន់ទៅកាន់ទីទួលមានសុវត្ថិភាពណាកូនណាបាទហើយមានច្រើនកូនណាជញ្ជូនការមានជូនសត្វទៀតអញ្ចឹងកូនណាទី3មកអានជាមួយលោកគ្រូតើទឹកជំនន់បង្កផលអាក្រក់អ្វីខ្លះដល់ពួកគាត់និងសហគមន៍បាទអញ្ចឹងទឹកចំនួនបង្កឆ្លើយថាមកឆ្លើយថាទឹកចំនួនបង្កផលអីគុណបង្កផលអីផលអីគេដូចជាខូចខាតបាទសម្ភារៈប្រើប្រាស់ម្ហូបអាស្បៀងអាស្បៀងអាហារខូចផ្លូវថ្នល់មែនគុណណាបាទហើយនឹងស្លាប់សត្វនីនីនីជាពិសេសបាទបាទពណ៌ដល់អាយុជីវិតសត្វនិងមនុស្សផងដែរដល់ពួកគាត់និងសហគមន៍ណាគាត់ណា
ចឹងប៉ះពាល់ច្រើនណាស់ហេដ្ឋារចនាសម្ព័ន្ធស្ពើព្រៀនថ្នល់ហ្នឹងវាខូចខាតណាខូចខាតស្បៀងអាហារនឹងប៉ះពាល់ដល់អាយុជីវិតមនុស្សសត្វផងដែរទី4មកអានជាមួយលោកគ្រូហេតុអ្វីបានជាប្រជាជនច្រើនជំងឺរាគអាហ្នឹងស្រួលទេណាជិះឆ្លើយថាបានជាប្រជាជនច្រើនកើតជំងឺរាគពីព្រោះពួកគាត់ខ្វះអនាម័យដោយសារទឹកចំនួនពំនាំមកនៅកាកសំណល់នេះងារដែលមានមេរោគនៅលាមកអីចឹងទៅអានជាមួយលោកគ្រូទី5ក្រោយគ្រោះមហន្តរាយតើមានអង្គការឬសប្បុរសជនណាខ្លះចុះជួយជនរងគ្រោះអញ្ចឹងកូនឆ្លើយមកតាមលោកនីតិធម្មញក្រោយគ្រោះមហន្តរាយកូនណាអញ្ចឹងពាក្យនេះអានថាមហន្តរាយប្រកបថាមើអានថាមេឲ្យច្បាស់កូនណាគ្មានចុចពីរគ្មានអីទេមើអានថាមេហនឹងណោជាងតអានតាហនហន្តៈបងណាហនឹងណោជាងតអានតាហនតៈវាមានសកកតួអកជាងទៅហន្តៈនេះមានសអរោអារាយរាយបង្កប់យ៉ាងណារោអារាយរាយវាដោយសារណាមួយនៅក្នុងពាក្យបាលីសំស្ក្រឹតសុទ្ធហ្នឹងវាមានស្រអាណាមួយក្នុងភាសាខ្មែរយើងដោយជាងហើយក៏មានលក្ខណៈទំនៀងសូតាមពួកអនៅពីមុខអញ្ចឹងរោទៅជារោអារាយរាយអានថាមេហន្តរាយដងទៀតមេហន្តរាយជួនកាលយើងអានតែមកក៏បានមេហន្តរាយមហន្តរាយស្ដៀងតែគ្នាក៏ណាអញ្ចឹងក្រោយគ្រោះមហន្តរាយមានអង្គការនឹងឬសប្បុរសជននានាបាទក្រមនឹងក្រមសង្គ្រោះជាដើមដែលបានចុះមកជួយជនរងគ្រោះណាគាត់ណាបាទអញ្ចឹងក្រោយគ្រោះមហន្តរាយមានអង្គការឬសប្បុរសជននានាទាំងក្រមសង្គ្រោះណាក្រមអង្គការក្រៅរដ្ឋាភិបាលហ្នឹងគាត់ឧបត្ថម្ភចុះជួយដល់ជនរងគ្រូគ្រូណាគុណអាចបន្ថែមទៀតគុណណាបាទចឹងអាចដាក់បានច្រើនយ៉ាងហ្នឹងអរគុណអញ្ចឹងយើងនឹងបន្តទៅទៀតមើលគុណតើយើងមានអីរៀនបាទអញ្ចឹងគូននឹងអាចឆ្លើយបានល្អនៅពេលរៀនជំនេរតាមអាក្នុងហ្នឹងវាមានណាគុណណាឥឡូវយើងមើលនឹងសិនយើងនឹងហាត់ឆ្លើយម្ដងទៀតនៅពេលបន្ទាប់តោះអញ្ចឹងមកហាត់អានជាមួយលោកគ្រូលំហាត់1ចូលពន្យោពាក្យបងអល់សត្វពីហណៈ2ចូលរកបបិសាបនឹងពាកខ្លាំងធន់ធ្ងើ3ចូលរកវេវចនៈសាបនឹងពាកអគាសិក្សាគាត់ណា4ចូលរកសតិសសាបនឹងពាកទុកអញ្ចឹងយើងអានហើយយើងដឹងហើយតោះសក្តិពុនយោពាកកូនឆ្លើយមកនឹងគាត់ដឹកលោកគ្រូបញ្យោរត់ដងអញ្ចឹងកូនសេចំឡើយអញ្ចឹងមកគាត់ណាហើយដាក់1ពុនយោពាកនឹងគាត់ណាបាទអញ្ចឹងគាត់ដាក់មកបងអល់អញ្ចឹងបងអបានន័យថាម៉េចកូនរកមើលហើយសាទបាទពាហណាតោះបានន័យថាម៉េចសាទពាហណានេះសាទទៅណាពាហណាបងអល់បានន័យថាធ្លាក់ភ្លៀងគាត់ណាធ្លាក់ភ្លៀងឬក៏ភ្លៀងចុះមកន័យថាយ៉ាងណាជាកិរិយាបងអល់បានថាធ្លាក់ភ្លៀងមេឃបងអល់មេឃហ្នឹងគឺទម្លាក់ភ្លៀងមកមេឃធ្លាក់ភ្លៀងធ្លាក់កົບភ្លៀងធ្លាក់ទឹកហ្នឹងណា
សត្វភិរណៈជានាមសត្វអីគុនបាទសត្វដែលដែលអីដែលប្រើជាបាទជំនិះបានយើងជិះបានដឹកបានណាគុនណាសត្វពាហណៈបើសត្វចតុបាទអាហ្នឹងសត្វជើង4ទៅពេលសត្វភិរណៈតែយើងប្រើដឹកជញ្ជូនបានប្រើជាជំនិះបានខណ្ឌប៉ុណ្ណឹងចុះគុនទី2ខ្លាំងបាទខ្លាំងទួយអូនខ្លាំងទួយអីខ្លាំងទួយនឹងបាទខ្លាំងទួយនឹងខ្សោយចុះធ្ងន់ធ្ងើជាងចុះមកក្រោមមកធ្ងន់ធ្ងើទួយនឹងធ្ងន់ទួយអីឡើយបាទធ្ងន់ទួយនឹងស្រាលចុះធ្ងន់ធ្ងើទួយនឹងអីស្រាលដែរបាទត្រឹមត្រូវគឺទួយនឹងធូស្រាលបន្តមកទី3ណាគូលោកគ្រូនៅគង់កិតទេគង់ complete ដឹងហើយគង់ហត្ថសេដើម្បីឲ្យច្បាស់ថាយើងចេះហ្នឹងណាហត្ថសេឲ្យយកមកនិយាយឡើងវិញទី3ចូលរកវេវចនៈសាបនឹងពាក្យនឹងពាក្យអីគាត់អគាសិក្សាអគាសិក្សានឹងគាត់នេះណាទី3ទី3ទី33កប3ខប3កប3ខងអាហ្នឹងមកអគាសិក្សាជួនកាលយើងខ្សោយខ្សោយយើងអត់មានអគាសិក្សាទេយើងធ្វើជាអីចំណបត្តិណាបាទគេហៅថារោងសិក្សាឬក៏ផ្ទះសិក្សាណាគាត់ណាបាទគេសិក្សាផ្ទះសិក្សារោងសិក្សាអញ្ចឹងមកទី4សតិសសៈនឹងពាក្យទុកមាន2ណាគាត់ណាលោកគ្រូនិយាយសង្ខេបអញ្ចឹងទុកមាន2ទុកនឹងជើងខទុកអត់ជើងខបាទទុកនេះជានាមហើយទុកនេះជាកិរិយាយើងធ្លាប់រៀនណាគាត់ចុចផងចឹងលោកគ្រូសូមបញ្យល់ខ្លីៗទុកនេះគឺអីគឺការលំបាកកាយនឹងចិត្តណាការលំបាកកាយនឹងចិត្តឲ្យໄວដែលលំបាកអានឹងយើងចាត់ទុកជាទុកបាទប៉ុន្តែយើងជឿចិត្តអស្ចារ្យចឹងណាដល់ពេលទុកនេះបាននិយាយថាដាក់របស់អ្វីមួយនៅកន្លែងណាមួយឲ្យគង់វងយកទៀតដាក់របស់អ្វីមួយនៅកន្លែងណាមួយឲ្យគង់វងបើយើងអត់ទុកទេបានន័យថាយើងដាក់ទៅពីទៅពីគេហៅទុកចោលទុកទៅពីទៅពីអាហ្នឹងមិនមែនជាអ្នកទុកត្រឹមត្រូវទេណាគាត់ណាបាទចោលពីណាចោលរបស់អីចឹងប៉ុណ្ណឹងគាត់ណាឲ្យខាន់មកតោះអញ្ចឹងយើងចូលទៅលោកគ្រូអត់មានអីលុបចឹងយើងចូលទៅហាត់បន្តណាគាត់ណាបាទលំហាត់នេះសំនេរអូសំនេរតាគាត់សំនេរអានជាមួយលោកគ្រូបាទហាត់អានណាគាត់ណាមិនមែនគាត់ទៅមើលអត់ស្ូវដឹងប្រមាណទេតាយើងហាត់ឲ្យចេះអានទៀតសំនេរកជូងជ្រើសឬពាកក្នុងប្រអប់ទៅបំពេញលបាស់ខាងក្រោមឲ្យបានត្រឹមត្រូវណាគាត់ណាអញ្ចឹងជ្រើសរើសពាក្យក្នុងប្រអប់នេះតោះឥឡូវហាត់អានពាក្យឲ្យចេះសិនអានថាម៉េចគុនអានថាឧបត្ថម្ភអញ្ចឹងលោកគ្រូនាំគុនអានសិនណាអញ្ចឹងឧស្រៈពេញតួគាត់ណាឧបនឹងតជាងធអានថាបត្ថៈណាគាត់ណាបនឹងតជាងធអានថាបត្ថៈអញ្ចឹងការបកបជាទូទៅមានសកកតួ2អអហើយនឹងអយើងក្នុងនេះបនឹងតនឹងគឺមានសកអដោយសារពាក្យបាលីសំស្ក្រឹតយើងបអានថាបៈបៈនឹងតបាត់ជាងធអានថាថៈជាងសកអឃើញទេសកអនឹងសកអបាត់ថៈស
សារថ្មីអុស្រាវិញតួបនឹងតជើងថបថៈឬក៏អានថាបតថៈលោកគ្រូអានខ្លីបនឹងតជើងថបថៈអាមិនទៅបថៈវិញលោកគ្រូពិប្រកបបនឹងតបតជើងថនឹងមកអានថាធម្មជើងផលនឹងចោលលេផ្ញើជើងចោលលេគាត់ណាសារថ្មីអុស្រាវិញតួបនឹងតអានថាបតជើងថនឹងមកជើងផលធម្មឯងគាត់ថាជើងធនឹងមើធម្មអាផលនឹងទុកចោលអញ្ចឹងអានថាឧបត្តធម្មដងទៀតឧបត្តធម្មបាទឧបត្តធម្មនេះខ្លះអានតឧបឧបឯងក៏អត់ប្រកបជាមួយតផងបាទក៏អត់ដឹងហ៎ក៏អានឧបអើត្រូវឧបត្តធម្មតែខ្មែរយើងពេលខ្លះគាត់លំអៀងទៅខាងស្រួលគាត់ថាស្រួលស្រួលអញ្ចឹងពាក្យខ្លះក៏ទុកចោលអសរខ្លះក៏ទុកចោលអត់អីកូនយើងនៅតែអាចស្ដាប់គ្នាបានគាត់ថាមួយយើងនិយាយទៅយើងត្រូវជាងគេអញ្ចឹងណាបាទត្រូវជាងគេបានជាងគេអញ្ចឹងទៅតោះពីនេះអានថាមិនកូនមានប្រមាណជាងបង្កមួយពាក្យបើតែមានពីរជាងបង្កគ្រូអីទៀតបាទយើងអានមិញយើងចាំពីលើមកមិហន្តរាយមិហន្តរាយដូចជាចង់បួនជាងផងគាត់ណាបីជាងកន្លះមិហន្តរាយវាបីជាងកន្លះចូលចង់បួនជាងហើយចឹងអានអ្នកអរគ្នាឡើងវិញបង្កគ្រូមិហន្តរាយម្ដងទៀតបង្កគ្រូមិហន្តរាយបង្កគ្រូមិហន្តរាយអាចចាំមាត់ចឹងជួនកាលយើងអានចេញប៉ុន្តែវាវែងទៅវារៀងតាក់តាក់ចឹងអាចច្រើនបង្កគ្រូមិហន្តរាយតោះអានថាក្នុងភូមិបាទក្នុងភូមិអានថាលិចនឹងចោលិចលងលំតមួយលោកគ្រូបញ្យោវិញអញ្ចឹងពួកអើបតាក់នឹងស្មាសអ៊ូអញ្ចឹងដូចលើអ៊ូលូងើលងអញ្ចឹងសួរប្រកបអញ្ចឹងណាលិចលងក្រមសង់គ្រោះបាទក្រមសង់គ្រោះសង់គ្រោះអញ្ចឹងយើងចាប់ដើមសាអីគាត់ណាអានបដាយើងបញ្ចូលបានដើរហេអត់ទេអានចាប់មកគាត់ណាគួរអាចចាប់បានយើងដឹងបានយើងអាចសម្រេចថាបញ្ចូលមួយណាត្រូវជាងណាអញ្ចឹងយើងអាចចាប់1អានមកគុននៅតាមភូមិមួយចំនួនត្រូវចុចចុចចុចស្ទើរតែទាំងអស់2ទឹកចំនួនថ្ងៃនេះបានចុចចុចចុចជាច្រើនដល់ប្រជាជនចុចចុចចុច3ក្រោយគ្រោះមហន្តរាយមានចុចចុចចុចចូលជួយចុចចុចចុចស្បៀងអាហារបាទថ្នាំពេទ្យនិងសម្ភារៈប្រើប្រាស់ចាំបាច់នានាដល់ជនរងគ្រូនេះតាក់តងនោះខាងលើគាត់ណានឹងឆ្លើយបន្ថែមអីដឹងតាចឹងឆ្លើយមួយលោកគ្រូមកគាត់នៅតាមភូមិមួយចំនួនត្រូវអីគេទើបតែទាំងអស់ត្រូវឧបត្ថម្ភត្រូវបង្កគ្រូក្នុងភូមិឬក៏ត្រូវលិចលងបាទនេះត្រូវធ្វើការគិតឲ្យសាប់ប៉ុណ្ណាអញ្ចឹងគេសាប់មានតែឧបត្ថម្ភនេះហើយនឹងមួយនេះមួយណាគាត់បាទគឺត្រូវលិចលងបាទមិនមែនឧបត្ថម្ភសើតែទាំងអស់ទេគាត់ណាគឺលិចលងតោះទី2អញ្ចឹងលិចលងដាក់ទៅនេះមកពេលគាត់ទៅសេវាចូលគាត់ណាគាត់ភ័យថាទៅសេគ្រាន់តែដឹងគ្រាន់តែស្ដាប់ទៅយល់ចេះបានខ្លះហើយតែចង់ឲ្យចេះបងអត្រូវតែហាត់សសេហាត់សេឲ្យកូនហាត់ចូលមកនិយាយធ្វើឲ្យកូនចេះប្រា
កត់នោះណាជាកូនសិស្សអាចចេះប្រកបទឹកចំនួនថ្ងៃនេះបានអីកូនបានអីជាងខ្ញុំនិយាយខ្វៃមួយហើយបានអីបានបង្កគ្រោះមហន្តរាយឬក៏បាឧបត្ថម្ភទឹកចំនួនណាបាទបានបង្កគ្រោះមហន្តរាយជាច្រើនដល់ប្រជាជនប្រជាជនអីកូនប្រជាជនឧបត្ថម្ភប្រជាជនក្នុងភូមិឬក៏ប្រជាជនក្រុមសង្គ្រោះបាទប្រជាជនក្រុមសង្គ្រោះណាកូនណាជាងខ្វៃមួយទៀតសតតែ2ឯងបាទសតតែ2ឯងអឺ3អឺក្រោយគ្រោះមហន្តរាយមានស្អីចោះជួយកូនមានអីបាទមានឧបត្ថម្ភឬក៏មានក្រុមសង្គ្រោះក្រុមសង្គ្រោះចោះជួយចោះជួយស្បៀងអាហារចោះជួយអីសតតែ1ចោះជួយឧបត្ថម្ភស្បៀងអាហារត្រាំពេទ្យនិងសម្ភារៈប្រើប្រាស់ចាំបាច់នានាដល់ជនរងគ្រោះសមសំជិងភវិភិរោយរៈសំភិរៈបាទអញ្ចឹងយើងបន្តទៀតកូនណាបាទនេះគឺខសំនេរតាមអានតាអញ្ចឹងលោកគ្រូនាំកូនអានណាកូនណាអានខ្លីខ្លីហើយក៏កូនចង់ហាត់សរសេរតាអញ្ចឹងលោកគ្រូនាំកូនអានណាអានជាមួយលោកគ្រូខចូលសរសេរតាមអានត្រួតពិនិត្យអត្ថបទខាងក្រោមអញ្ចឹងត្រួតពិនិត្យអញ្ចឹងគឺកូនជាទូទៅនៅសាលាកូនស្ដាប់លោកគ្រូសរសេរអើទំទោសតាមលោកគ្រូអានសរសេរតាមអានកូនកត់ហើយកូនត្រួតពិនិត្យផ្ទៀងជាមួយមិត្តភ័ក្រណាឬក៏ផ្ទៀងនៅលើក្តារខៀនឬក៏ផ្ទៀងជាមួយសៀវភៅពុំដើម្បីពិនិត្យមើលថាយើងត្រូវបានប្រមាណណាកូនណាយើងត្រូវទាំងអស់ចេះទាំងអស់ហើយនៅអញ្ចឹងយើងត្រូវការប្រព័ន្ធត្រួតពិនិត្យអញ្ចឹងកូនណាហាត់ឡើងវិញតោះអញ្ចឹងនោមអានជាមួយលោកគ្រូតែម្ដងទៅណាទឹកជំនន់នៅភូមិខ្ញុំអញ្ចឹងពីលើមកយើងបានស្ដាប់ឥឡូវយើងបានអានភូមិមួយចំនួនមកអានត្រូវលិចលង់ស្ទើរតែទាំងអស់នេះភូមិទាំងអស់បាននាំគ្នាជញ្ជូនកូនចៅបាទនឹងមានស្ដាប់កាប់តួអ៊ុឬក៏ហៅថាអ៊ុបន្តែលោកគ្រូជួយហៅអ៊ុជាងជុញើជួយអញ្ចឹងស្ដាប់អ៊ុហ៎តែយើងកប់យើងចិត្តប្រាសកប់ទួសកប់ទួយើងមានច្រើនណាកូនមាន4យ៉ាងតិចសត្វពាហនៈគោក្របីនិងជ្រូកណាកូនណាសត្វពាហនៈគោក្របីនិងជ្រូកមួនទាព្រមទាំងសំភារៈឧបករណ៍ប្រើប្រាស់សំខាន់សំខាន់ទៅទីទួសុវត្ថិភាពគ្រោះទឹកជំនន់ធ្វើឲ្យមានផលប៉ះពាល់ដល់អាយុជីវិតមនុស្សសត្វរុក្ខជាតិដំណាំនានានេះគូនេះប៉ះពាល់គូនិយាយឆ្លើយលេងខ្លីៗទេនេះប៉ះពាល់ដល់អាយុនោះសត្វរុក្ខជាតិដំណាំនានានិងហេដ្ឋារចនាសម្ព័ន្ធគូសូមនាំគូនអានពីវិបាកបន្តិចអញ្ចឹងហេនិងដអានថាហេតុនោះណាប្រកបជួគ្នាពីយើងជើងធអាថាលើកលែងពីណាពិបាកអានខ្លាំងយើងប្រកបពិបាកយើងប្រកបចេញមិនដែរពិបាកអានអញ្ចឹងយើងលាក់អាបជួយអ្នកចោលទៅតែជាទូទៅបើស្រួលទេយើងបកឲ្យចេញឲ្យអស់មកគាត់ណាដើម្បីយើងទៅសេតាមយើងវាត្រូវហេនឹងដហេតជាងធអាថាហើយយើងគាត់ណាហេនឹងដហេតជាងធអាថានេះរោអន្តរៈចោអន្តចៈណោអាណារោអន្តរៈចោអន្តចៈណោអាណាទៅលប់និយាយជាទៅលប់និយាយស្រួលមកគេហៅរចនាឬក៏រចនាយើងអានតាមព្យាងច្បាស់ច្បាស់
តែបើទន្លប់និយាយគឺរាជនាស្ដាប់មកពីគ្នាគាត់ណារាជនាទីអង់គ្លេសហៅអឺយ៉ាងអញ្ចឹងគេនិយាយលឿនអឺបើគេចង់សង្កត់និយាយមួយគឺអាច A a book ឬក៏ a book amen ឬក៏ a man អញ្ចឹងវាមានលក្ខណៈអញ្ចឹងអឺស្ពៀនអូលោកគ្រូតំប្រកបពីសម្ព័ន្ធបងសនឹងមកអានថាសំបើសង្យោគនឹងនៅជើងថៅអានថាពាន់សង្យោគនឹងស្មើនឹងស្រអសម្រាប់ពួកអស្មើនឹងសអសម្រាប់ពួកអឺឬក៏ស្មើនឹងសអតែម្ដងណាសអឧទាហរណ៍ថាបើអពាន់នៅពាន់នៅណាអញ្ចឹងសអសអឬក៏សអក៏សង្យោគមួយនឹងគាត់ណាអញ្ចឹងកន្លែងហ្នឹងគឺដូចបើអពាន់នៅពាន់ជើងថៅផ្ញើជើងចោលអត់ត្រូវទេគាត់ណាជើងសាថ្មីសមសំជើងបើអពាន់នៅជើងថៅពាន់សំពាន់តែស្គាល់សង្យោគណាលោកគ្រូថាបើអពាន់ជើងបើសង្យោគនៅជើងថៅពាន់តាជើងអានឡើងវិញគណាហេតថារចនាសម្ព័ន្ធដងទៀតហេតថារចនាសម្ព័ន្ធស្ពានលូវជាច្រើនណាណាខ្ញុំលេខហត្ថសេផងមកអញ្ចឹងងាយចេះទេគាត់ណាហត្ថសេផងហេតថារចនាសម្ព័ន្ធអរគុណអញ្ចឹងគាត់អាចសាកអានឡើងវិញគាត់ណាបាទនឹងសរសេរអញ្ចឹងលោកគ្រូនាំកូនទៅឆ្លើយសំណួរបាទយើងមិនធ្វើវីដេអូវែងពេកទេគាត់ណាពេលខ្លះយើងត្រូវការមើលអ្វីដែរសងខែវីដេអូវែងវែងភាគច្រើនរបស់ក្រសួងក៏ធ្វើវែងវែងរាប់ម៉ោងលក់ម៉ោងគៀងទៅហើយយើងក៏មានវីដេអូសង្ខេបដូចលោកគ្រូធ្វើអញ្ចឹងដែរណាដើម្បីមើលឡើងវិញយើងហៅថា revision ឬក៏ relearn review មួយទៀតសំណួរតោះយើងអានឲ្យចប់ទៅតើភូមិមួយតើភូមិដែលត្រូវលិចលង់យ៉ាងម៉េចគាត់បាទបណ្ដាមកពីអ្វី2តើអ្នកភូមិបានធ្វើអ្វីខ្លះបានជួបពេលជួបគ្រោះទឹកជំនន់3តើគ្រោះទឹកជំនន់មានផលប៉ះពាល់អ្វីខ្លះអ្វីខ្លះគាត់តោះចាប់តាមឆ្លើយទី1ភូមិដែលត្រូវលិចលង់បណ្ដាមកពីអីមិនមើលក៏បានទេបណ្ដាមកពីទឹកជំនន់ភ្លៀងធ្លាក់ច្រើនថ្ងៃគាត់ណានេះយើងគូបង្ហាញចាស់នេះទៅលិចលង់អូនោះអត់មាននិយាយផងបាទទៅលិចទៅលិចលង់អញ្ចឹងភូមិដែលត្រូវលិចលង់គឺបណ្ដាលមកពីទឹកភ្លៀងគាត់ណាទឹកភ្លៀងច្រើនថ្ងៃធ្លាក់ច្រើនថ្ងៃហើយនឹងនៅក្នុងនេះគេអត់ទៅសេទេយើងអត់មានទំនប់ណាគាត់ណាយើងអត់មានទំនប់ទី2អ្នកភូមិបានធ្វើយើងឆ្លើយពេលជួបគ្រោះទឹកជំនន់អ្នកភូមិបានអីគាត់បានអីបាននាំគ្នាជញ្ជូនកូនចៅបាទសត្វពាហនៈគោក្របីនិងជ្រូកមាន់ទាព្រមទាំងសម្ភារៈឧបករណ៍ប្រើប្រាស់សំខាន់ទៅកាន់ទីទួលសុវត្ថិភាពខណ្ឌមកគាត់ណាប៉ុណ្ណឹងវិញទីដែរទី3គ្រោះទឹកជំនន់អញ្ចឹងកណ្ណាគេសួរតែឲ្យកូនឆ្លើយតែគាត់ដឹងពីអត្តបទអញ្ចឹងបើគាត់អត់ទាន់ចាំច្រើនទេគាត់អាចទៅមើលអត្តបទឡើងវិញគាត់ណាយូរៗទៅគាត់នឹងឆ្លើយបានទៅល្អដោយមិនមើលក៏បានដែរតែថាយើងហាត់រៀនគ្រោះទឹកជំនន់មានផលប៉ះពាល់អ្វីខ្លះយើងឃើញអត់គ្រោះទឹកជំនន់មានផលប៉ះពាល់អ្វីខ្លះយើងធ្លាប់ឆ្លើយមកសារហើយនៅក្នុងខាងលើនេះគ្រោះទឹកជំនន់មានផលប៉ះពាល់ដូចជាប៉ះពាល់ដល់អាយុជីវិតបាទឬក៏ថាប៉ះពាល់ដល់អាយុជីវិតមនុស្សសัตว์ណារុក្ខជាតិដំណាំនេះប៉ះពាល់វារលួយវាស្អុយវាបាក់វាបែកខ្យល់ព្យុះអញ្ចឹងទៅនឹងហេតុថារចនាសម្ព័ន្ធមានស្ពានផ្លូវអញ្ចឹងទៅវាខូចណាវាក៏ក្រិចវាធ្លុះវាក៏ហុកដូចថាត្រាំទឹកយូរស្ពានផ្លូវជាដើមណាចាស់ថ្មីក៏ណា
្រោះទឹកជំនន់មានផលប៉ះពាល់ដល់អាយុជីវិតមនុស្សសត្វរុក្ខជាតិដំណាំនានានិងហេដ្ឋារចនាសម្ព័ន្ធស្ពានផ្លូវជាច្រើនយើងអស់ហើយនៅកូនមេរៀនយើងអអស់ហើយមេរៀនថ្ងៃក្រោយគឺមេរៀនទី31ណាអញ្ចឹងអរគុណគុណអ្នកនាងដែលបានមើលហើយរៀនគិតរៀនឆ្លោយជាពិសេស complete ហាត់សរសីអរគុណជួបគ្នានៅវីដេអូក្រោយ